ឥឡូវ review រូបសាក់តម្លៃ2500របស់ខ្លួនឯងអ្នកសាក់វិញនិយាយតែរូបសាក់ហ្នឹងខ្ញុំសាក់ដូចអឺ3ឆ្នាំមុនណារូបសាក់ហ្នឹងខ្ញុំសាក់3ឆ្នាំមុនតម្លៃ2500ដុល្លារបួ review រូបសាក់ប្រទេសគេប្រទេសគេតម្លៃ80000មានអ្នកជេរច្រើនពេកឥឡូវមក review រូបសាក់ខ្លួនឯងសាក់ម្ដងដល់2500ទេអានេះខ្ញុំសាក់ឲ្យជនជាតិចិនសាក់ឲ្យជនជាតិចិនណាយកបានតម្លៃហ្នឹងបើសាក់ឲ្យខ្មែរផែយើងអត់ហ៊ានទាថ្លៃដល់ថ្នាក់ហ្នឹងដែរហើយបើបងប្អូនណាអត់ចូលចិត្តសាក់គេថាហេតុអ្វីរូបសាក់ថ្លៃម៉េះទឹកថ្នាំធូរថ្លៃតាហេតុអ្វីសាក់ថ្លៃម៉េះហើយបើនិយាយទៅបាក់ស្ដាប់បើទឹកថ្នាំធូរថ្លៃហេតុអ្វីអត់ទិញទឹកថ្នាំទៅសាក់ខ្លួនឯងទៅអញ្ចឹងណាអានោះនិយាយឲ្យវារៀងប្របាក់ស្ដាប់អញ្ចឹងណាបើសាក់ខ្លួនឯងបានមួយមួយទៅជាងទៅអីអញ្ចឹងមិនគេហៅថាជាងសាក់អញ្ចឹងជាងសាក់គេមានបទពិសោធន៍សាក់យូរឆ្នាំគេសាក់ទឹកដៃគេបានស្អាតដល់គេយកបានថ្លៃអញ្ចឹងណាអ្នកទាំងអស់គ្នាតើអ្នកទាំងអស់គ្នាមួយចំនួនខ្លះអត់ដឹងចូលជេរខ្ញុំជេរខ្ញុំអត់អីទេជេរដល់ម៉ែខ្ញុំទៀតអញ្ចឹងអាហ្នឹងខ្ញុំ review រូបសាក់ហ្នឹងខ្ញុំសាក់ខ្ញុំយកជនជាតិចិនតម្លៃ2500បើថាខ្មែរសាក់រូបហ្នឹងខ្ញុំយកអត់ដល់ហ្នឹងទេព្រោះអាហ្នឹងជនជាតិចិនយើងយកតម្លៃផ្សេងអញ្ចឹងណាខ្ញុំសាក់យូរដែររៀង2 3ឆ្នាំហើយបើខ្មែរបងប្អូនណាចង់ស្រឡាញ់សាក់តាក់តងខ្ញុំបានខ្ញុំមានឥឡូវខ្ញុំមាន promotion ហើយអាចមកសួរ chat សួរខ្ញុំផ្ទាល់ខ្ញុំអត់អត់យកដល់តម្លៃហ្នឹងទេយើងយកទៅពាក់កណ្ដាលឬមួយពាក់កណ្ដាលតម្លៃហ្នឹងឬមួយប៉ុណ្ណាអញ្ចឹងណាបងប្អូនបួសរូបសាក់ហ្នឹងសាក់យូរមិនលឿនទេសាក់ដូចចូលប្រហែល10ដង12 15ដងអីភ្លេចបាត់ដល់យូរពេកបើយើងសាក់មួយមួយអញ្ចឹងណាហើយ detail វាច្រើននិយាយទៅតាមរូបភាពដែរបើតាមរូបភាពស្រួយសាក់ឬមួយពិបាកសាក់បងប្អូនស្រឡាញ់រូបណាបងប្អូនផ្ញើខ្ញុំមើលអញ្ចឹងហើយខ្ញុំមើលទៅវាពិបាកសាក់យើងយកតម្លៃផ្សេងវាស្រួយសាក់យកតម្លៃផ្សេងហើយសាក់រូបពណ៌ដឹងតែយកថ្លៃជាងអីព្រោះអីពណ៌យើងចំណាយពេលធ្វើយូរជាងរូបសខ្មៅអញ្ចឹងណាហើយអាវីដេអូខ្ញុំផ្ទុះដែរអារឿងខ្ញុំនិយាយតម្លៃ80000ប៉ុន្តែមិនម្ដាយ80000ហ្នឹងវាមានមែនតើវាមានអត់មានលេខទេអាហ្នឹងយើងនិយាយនៅប្រទេសគេយើងអត់មាននិយាយនៅប្រទេសខ្មែរទេហើយពួកអាដែង2 3នាក់នៅចូលជេរដល់ម៉ែខ្ញុំទៀតអានេះខ្ញុំចង់ review ពីរឿងរូបសាក់ព្រោះអីខ្ញុំជាងសាក់អញ្ចឹងហើយតនេះខ្ញុំថតវីដេអូលេងហ្នឹងហើយអរគុណអ្នកទាំងគ្នាដែលទស្សនាវីដេអូខ្ញុំជួយ share វីដេអូអ្នកមួយ bye bye.